ជាបឋមខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្ដីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូឧត្តរមនីប៊ុនសលូតដែលជាព្រះវិសុទ្ធិមេត្តាព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះមេគុណខែឧត្តមមានជ័យគណៈមហានិកាយដែលសេចក្ដីគោរព នៅសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះវិន័យធម្មាភិរិយអឿងសំអាងព្រះមេគុណខេត្តឧត្តមមានជ័យគណៈធម្មយុត្តកនិកាយដែលសេចក្តីគោរពសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះវិន័យធម៌ខេត្តព្រះចៅអធិការគ្រប់វត្តអារាមនានាព្រះភិក្ខុសង្ឃអង្គសាមណេរគ្រប់អង្គដោយសេចក្តីគោរព នៅសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលតែងតែយកចិត្តទុកដាក់ស្ដាប់នៅសំឡេងព្រះធម៌ដែលផ្សាយចេញពីវិទ្យុរបស់យើងទាំងអស់គ្នាដែលមានទីតាំងនៅក្នុងវត្តប្រាសាទអរិយជាសំរោងនៅក្រុងសំរោងខេត្តឧត្តមមានជ័យដោយសេចក្តីជាទីនឹករលឹកផងដែរពរឲ្យក៏យើងទាំងអស់គ្នាក៏តែងតែបានស្ដាប់នៅរាល់ការអានរឿងនិទាន ណាប្រជុំនិទានជាដកជារៀងរាល់ថ្ងៃគឺចាប់ពីថ្ងៃម៉ោង6រហូតដល់ម៉ោង6:30នាទីព្រឹកប៉ុន្តែក៏សូមអធិស្ឋានផងដែរណាសូមពិតក៏ដូចជាណាប្រាប់ដល់ញាតិញោមផងដែរថាដោយសារតែប៉ុន្មានថ្ងៃហ្នឹងគឺណាវិទ្យុរបស់យើងអត់បានបើកហ្នឹងគឺដោយសារមាននៅបញ្ហាណាភ្លើងហ្នឹងហើយមានបញ្ហាភ្លើង ចឹងទៅក៏អត់បានបើកនឹងឥឡូវក៏សូមណាយើងនឹងបន្តទៅអានរឿងជាបន្តទៅទៀតម្ដងលេខនំ28ណារឿងជាបន្តទៅទៀតគឺរឿងភិក្ខុជាញាតិនឹងប្រែតទោះបាណាតិបាតនឹងទោះនៃសេចក្តីកំណាញ់ណាក្នុងការកន្លងទៅហើយក្នុងក្រុងពីរាណសី មានព្រះរាជាមួយព្រះអង្គព្រះនាមកិត្តវិសនៅកិត្តវិសសោយរាជក្នុងនគរនោះមានព្រះរាជបុត្រមួយព្រះអង្គព្រះនាមទុតថកុមារព្រះរាជបុត្រអង្គនោះបានមើងងាយព្រះបច្ចេកពុទ្ធមួយព្រះអង្គដោយប្រកាន់មាននះឲ្យព្រះបច្ចេកពុទ្ធថ្វាយបង្គំ ក៏លោតចុះពីក្នុងដំរីកញ្ឆក់យកបាតពីព្រះបច្ចេកពុទ្ធដែលកំពុងបណ្ឌបាតបោកបំបែកជន់កំទេចចោលធ្វើឲ្យលោកអត់ចង្ហាន់ព្រះបច្ចេកពុទ្ធក៏និមន្តទៅកាន់ញោកភ្នំនន្ទមូលវិញរឿងនេះសង្ខេបតែប៉ុណ្ណោះដល់ព្រះរាជកុមារនោះទីវង្គតទៅទៅកើតក្នុងអវជ័យមហានរកអស់ 84,000 ដល់អស់ផលកម្មមកកើតជាប្រែតអត់ឃ្លានដល់មកពុទ្ធកាលនេះបានមកកើតនាត្រកូលអ្នកនេសាទម្នាក់នៅក្នុងអាណាខេត្រក្រុងសាវត្តីឈ្មោះហិរិកកុមារជាបុគ្គលរលឹកជាតិបានកុមារនេះតាំងពីធំដឹងក្តីឡើងកាលណារលឹកឃើញសេចក្តីទុក្ខដែលខ្លួនទៅកើតក្នុងនរកប្រែត ក៏កើតសេចក្តីខ្លាចបាបជាទីបំផុតក្នុងគ្រួសារហិរិកកុមារមានមុខរបរតែមួយគឺរបរនេសាទត្រីរាល់តែថ្ងៃមាតាបិតានិងបងបងនាំកុមារទៅដាក់លបដាក់លាយណាចងសន្ទូចបងសំណាញ់ជាដើមកុមារចេះតែហែកលបលាយចាប់ត្រីរស់បោះចោលទៅក្នុងទឹក ហើយចេះតែនិយាយថាបាបបាបទោះបីមាតាបិតាបងបងជេរស្ដីវាដូចម្ដេចក៏នៅតែធ្វើដូចនេះទៀតបើទុកឲ្យនៅផ្ទះលួចដុតលបលាចោលអស់ណាមាតាបិតាខឹងខ្លាំងក៏បណ្ដេញចេញអំពីផ្ទះឈប់ឲ្យនៅជាមួយកុមារក៏ចេះថាណាក៏ចុះពីផ្ទះដើរទៅតាមផ្លូវទៅ បងប្រុសមានសេចក្តីអាណិតយំសោកអង្វរមាតាបិតាឲ្យហៅមកវិញតែមាតាបិតាមិនព្រមលុះកុមារដើរឆ្ងាយពីភូមិទៅបានជួបនឹងព្រះអានន្ទកំពុងនិមន្តបណ្ឌបាតក៏ចុះ
ចេះតែដើរតាមដរាបដល់វត្តលោកសួរដឹងថាមាតាបិតាលះបងចោលហើយក៏បំបួសជាសាមណេរតាមសេចក្តីសុំរបស់កុមារនោះដល់បួសហើយទៅបណ្ឌបាតមិនបានសោះដោយផលបាបកាលកើតជាទុទ្ធកុមារវាបំបែកបាតព្រះបច្ចេកពុទ្ធនោះឯងថ្ងៃមួយព្រះអានន្ទនាំទៅថ្វាយបង្គំព្រះសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបកម្ពីហើយត្រាស់ប្រាប់ឲ្យដងទឹកប្រគេនភិក្ខុសង្ឃឆាន់ស្រង់រាល់ថ្ងៃពួកភិក្ខុមានសេចក្តីអាណិតក៏ឲ្យបាយនំចំណីតាំងពីពេលនោះមកដរាបដល់20ឆ្នាំព្រះអានន្ទបានឲ្យឧបសម្បទាជាភិក្ខុមិនយូរប៉ុន្មានក៏បានសម្រេចអរហត្តផលជាព្រះអរហន្តមួយក្នុងលោកកាលជាខាងក្រោយមកលោកបាននាំភិក្ខុ12រូបទៅធ្វើសមណធម៌លើកំពូលភ្នំសានុវាសីអាមាតាបិតាបងប្អូនគ្រួសារលោកដល់អស់អាយុទៅកើតជាប្រែតអត់ឃ្លាននៅចន្លោះភ្នំនោះមានមាត់តូចប៉ុនក្តិតមជុលកើតដំបៅស្អុយរលួយពេញខ្លួនមានសក្តិស្រែកឃ្លានខ្លាំងផឹកទឹកស៊ីបាយមិនកើតដោយអំណាចទោសបាណាតិបាតនឹងសក្តិកំណាញ់មិនដែលធ្វើបុណ្យទានពួកប្រែទាំងនោះដឹងថាហិរិកភិក្ខុនៅលើកំពូលភ្នំសានុវាសីនោះត្រូវជាកូនជាប្អូនជាបងរបស់ខ្លួនពីជាតិមុនដល់វេលាលោកនិមន្តចុះទៅបណ្ឌបាតក៏ទៅឈរបង្ហាញខ្លួនដល់លោកប៉ុន្តែផលកម្មដែលបណ្ដេញលោកមិនឲ្យនៅជាមួយកាលលោកនៅជាកុមារនោះបណ្ដាលបិទបាំងមិនឲ្យលោកឃើញឬគិតនឹកឡើយណាឬគិតនឹកដល់ឡើយថ្ងៃមួយប្រែតជាបងប្រុសដែលយំសោកសុំអង្វរមាតាបិតាការដែលមាតាបិតាបណ្ដេញលោកត្រូវបានជួបនឹងលោកហើយយំសោករៀបរាប់ប្រាប់ថាមាតាបិតាគ្រួសារទាំងអស់ទៅកើតជាប្រែតអត់ឃ្លានវេទនាណាស់មានមាត់តូចប៉ុនក្តិតមជុលលោកលឺដូច្នោះហើយមានសេចក្តីសង្វេគអាណិតអាសូរពន់ពេកទើបលោកធ្វើទានចំពោះសង្ឃឧទ្ទិសផលឲ្យដល់ប្រែតទាំងនោះផលនោះក៏បានតែប្រែតជាបងប្រុសមួយប៉ុណ្ណោះដល់ពេលខាងក្រោយមកទើបបានដល់ប្រែតជាមាតាបិតានិងប្រែតជាញាតិដទៃទៀតប្រែតទាំងនោះក៏បានក្លាយខ្លួនជារុក្ខទេវតាក្នុងពេលនោះហោងដោយអំណាចទានដែលហិរិភិក្ខុណហិរិកភិក្ខុជាព្រះអរហន្តលោកឧទ្ទិសឲ្យហិរិកភិក្ខុនិងភិក្ខុ12អង្គនាំគ្នាទៅក្រាបទូលព្រះមានព្រះភាអំពីរឿងប្រែតនោះព្រះមានព្រះភាទ្រង់ប្រជុំពុទ្ធបរិស័ទហើយសម្ដែងធម៌ទេសនាប្រារព្ធរឿងប្រែតនោះដល់ទីបំផុតទ្រង់ប្រកាសអរិយសច្ច4ប្រការមនុស្សនិងទេវតាទាំងឡាយដែលបានស្ដាប់ក៏បានសម្រេចមគ្គផលតាមនិស័យរៀងខ្លួនគណៈអីលោកសូមបញ្ចប់នៅរឿងហិរិកភិក្ខុដែលក៏ដូចជាគេដាក់ថាញាតភិក្ខុជាញាតនឹងប្រែតអញ្ចឹងក៏យើងបានស្ដាប់ឥឡូវក៏នឹងឯងយើងនឹងបានសំដាប់មកនឹងគឺដាក់ដឹងដែរថាសំបីតែលោកណាណាភិក្ខុនឹងជាព្រះអរហន្តក៏ដោយសំបីតែលោកជាព្រះអរហន្តក៏លោកអត់បានជួយញាតរបស់លោកណាឯកើតជាប្រែតនឹងឲ្យមកកើតជាមនុស្សវិញនឹងបានទេណាមានតែលោកបានធ្វើទាននឹងឯងដូចជាយើងអញ្ចឹងយើងធ្វើទានដូចអញ្ចឹងលោកសំបីតែលោកជាព្រះអរហន្តក៏លោកធ្វើទានមកដែរណាចំពោះសង្ឃហើយក៏ឧទ្ទិសដើម្បីទៅដល់ញាតនឹងដែរណាមិនមែនតែលោកសំបីតែលោកជាព្រះអរហន្តនឹងឲ្យទៅជួយញាតឲ្យរួចចេញពីប្រែតនឹងគឺមិនអាចទេណាដោយកម្មនឹងឯងដោយកម្មហើយដូចជាព្រះថេរអង្គនឹងព្រះអរហន្តនឹងការដែលលោកនៅជាកូនស្ដេចកាលមុននឹងក៏បោកបាទណាធ្វើបាបព្រះបច្ចេកពុទ្ធនឹងឲ្យអត់ចង្ហាន់នឹង
ណាបំរុងឲ្យព្រះបច្ចេកពុទ្ធនឹងថ្វាយបង្គំខ្លួនណាក៏ណាប៉ុន្តែដល់អញ្ចឹងទៅក៏មានបាបកម្មនឹងមកកើតជានៅធ្លាក់នៅក្នុងនរកហើយក៏នៅអស់80,000អស់ច្រើនឆ្នាំហ្នឹងហើយហើយរហូតទៅក៏បានតម្រាំនឹងចេញពីនរកនៅសល់កម្មហ្នឹងហើយនៅសល់កម្មដែលសេសសល់ពីធ្លាក់នរកហ្នឹងទៅកើតជាប្រែតទៅទៀតណាទៅកើតនៅក្នុងអវជ័យនរកហ្នឹងគឺអស់84,000ឆ្នាំហ្នឹងហើយបងគឺ84,000ឆ្នាំណាច្រើនមែនតើណាចុងក្រោយបានជាសាមណេរបួសទៅក៏បានណាបណ្ឌិតបានទៅក៏មិនបានយ៉ាងហានឆានណាបងដោយកម្មពីហ្នឹងហើយជាតិមុនហ្នឹងហើយឥឡូវក៏សូមណាបញ្ចប់នៅរឿងរបស់ភិក្ខុជាញាតិនឹងប្រែតណាហើយខ្ញុំបកណាក៏សូមនឹងបន្តទៅរឿងជាបន្តទៅទៀតរឿងជាបន្តទៅទៀតគឺរឿងព្រះបាទអាជាសត្រូវសម្លាប់បិតាណាសាប់កូពីលអាចហ៊ានសម្លាប់ឪពុកបង្កើតព្រះបាទអាជាសត្រូវជាព្រះរាជបុត្រព្រះបាទពំពិសាព្រះចៅម្ចាស់រដ្ឋមគធៈមានឧបនិស្ស័យវាសនាក្នុងបច្ចុប្បន្ននេះគួរបានលោះធម្មាភិសម័យជាអរិយបុគ្គលថ្នាក់សោតាបត្តិផលតែដោយតតឃើញមហតរិទ្ធដល់អស្ចារ្យដែលភិក្ខុទេវទត្តប្លែកណាយកអសេរពឹសខូខើមកស្ពាយដាក់ឈៀងជាព្រះមង្គតសង្វាហោះឡើងទៅអាកាសវេហាហើយចុះទៅក្នុងព្រះរាជដំណាក់ទ្រង់អង្គុយលើផ្លូវសួរថាព្រះរាជកុមារទ្រង់ជ្រះថ្លាចំពោះអាត្មាភាពឬទេព្រះរាជអរោះនោះមានព្រះទ័យតក់ស្លុតរន្ធត់ក្រៃពេកញ័រអស់សាពីងកាយឆ្លើយតបទេវតាថាលោកម្ចាស់ខ្ញុំជ្រះថ្លានឹងគុណលោកម្ចាស់ណាស់ចាប់តាំងពីពេលនេះទៅណាព្រះអង្គម្ចាស់ជាសត្រូវជាណាម្ចាស់អាចជាសត្រូវជារជ្ជទាយាទទ្រង់តែងទៅបម្រើភិក្ខុទេវតារាល់ព្រឹកល្ងាចថ្ងៃមួយភិក្ខុទេវតាចូលទៅរកព្រះអង្គហើយនិយាយរាយរាប់បញ្យលពីអាយុខៃថ្វាយជាព្រះសន្តាប់ថាបពុតកុមារពីដើមមនុស្សយើងមានអាយុវែងណាស់តែឥឡូវនេះមានអាយុខ្លីទៅវិញព្រោះហេតុនោះព្រះអង្គធ្វើគុតព្រះវររាជបិតាទៅនឹងបានជាស្ដេចអត្មាភាពនឹងធ្វើគុតព្រះភគវន្តមុនីហើយនឹងបានជាព្រះពុទ្ធអំណាចនៃពាក្យញុះញង់មានកម្លាំងមានអានុភាពជាពន្លកអាចឲ្យព្រះរាជកុមារជឿតាមហ៊ានកាន់ព្រះទម្រង់ណធរិកាចូលទៅក្នុងរាជបូរីទាំងថ្ងៃត្រង់បំរុងនឹងធ្វើគុតព្រះវររាជបិតាតែគប់ជួនជាព្រះជន់ព្រះបិតាថ្លៃបានពួកអាមាត្យខត់ខាំងទុកហើយយកដំណឹងនោះទៅក្រាបទូលព្រះរាជាឲ្យទ្រង់ស្ដេចជ្រាបព្រះរាជាមានបញ្ជាឲ្យអាជាសត្រូវជាព្រះរាជបុត្រចូលមកគាល់ហើយសួរថាណេះកុមារអ្នកចង់សម្លាប់បិតាតើប្រាថ្នាអ្វីបពុតព្រះបរមបិតាទូព្រះបង្គំប្រាថ្នារាជសម្បត្តិអ្នកកូនបើដូច្នោះអ្នកចូលទទួលយករាជសម្បត្តិពីបិតាទៅចោះបិតាបំរុងនឹងប្រទានឲ្យកូនយូយានណាស់មកហើយតែរកឱកាសនឹងប្រទានមិនបានព្រោះកូនមានវ័យនៅក្មេងណាស់ទើបតែពេលនេះកូនកាន់ព្រះទម្រង់ធរិកាមកពងធ្វើគុតបិតាលមមបិតាសន្និដ្ឋានបានថាកូនគួរទទួលរាជសម្បត្តិទំនោវងបានណាស់ហើយកូនកូនចូលទទួលយកដោយសេចក្តីរីករាយចោះព្រះរាជអរោះទ្រង់ព្រះចិន្តាថាសេចក្តីត្រេកត្រអាលចិត្តកើតឡើងដល់អាត្មាអញហើយទើបនាំដំណឹងនោះទៅប្រាប់ភិក្ខុទេវទត្តដោយសពគ្រប់ទេវទត្តអកុសលពោលថាអើព្រះរាជកុមារព្រះអង្គសង្កត់ថាអាត្មាអញមានករណីយកិច្ចសពណាស់ចប់គ្រប់ហើយដូចជាបុរសពីស្គរដាក់ចចកខាងក្នុងត
មធម្មតាចចកមុខជារំលាយស្បែកពាសនោះចេញរួចជាកំណត់ណាកំណត់2 3ថ្ងៃទៀតព្រះបិតាព្រះអង្គទ្រង់ឃើញអាការៈមិនសមគួរនឹងពោលលើកព្រះអង្គថាណែកូនឯងគ្រប់គ្រងអាណាប្រជារាស្ត្រមិនវៀងវៃទេដូច្នេះត្រូវឲ្យរាជសម្បត្តិមកឲ្យអញវិញទម្រាំកូនស្ទាត់ជំនាញក្នុងការសោយរាជ្យជាមិនខានព្រះរាជកុមារជឿពាក្យទេវទត្តញុះញង់ក្រៃពេកទើបសួរថាបបិទ្ធលោកម្ចាស់តើធ្វើដូចម្តេចទើបបានស្រួលណាព្រះអង្គធ្វើគុតព្រះបិតាឲ្យស្រេចតែម្ដងកុំឲ្យទទឹមទទៀមដល់ថ្ងៃក្រោយចេះតែជឿមិនស្គាល់ប្រមាណក៏ពោលថាបបិទ្ធលោកម្ចាស់បើដូច្នោះមិនគួរខ្ញុំព្រះករុណាធ្វើគុតដោយសាស្ត្រាវុធមែនឬទេថ្វាយព្រះពរត្រូវធ្វើគុតដោយបងអត់ក្រព្រះក្រយាស្ងោយសាធុប្រប្រៃណាស់លោកម្ចាស់អូបាយនេះទើបក្រឡាយណាព្រះហស្សលេខាបង្គាប់ឲ្យរាជបុរសចាប់បិតាដាក់គុកងងឹតគឺផ្ទះដែលអបដោយផ្សែងងងឹតទ្រុលទ្រប់ស្ទើរតែដកដង្ហើមចេញចូលមិនកើតហើយពោលប្រាប់រាជបុរសជារាជអង្គរៈថាអ្នកទាំងឡាយកុំឲ្យនរណាឃើញឲ្យសោះតែណាឲ្យតែវររាជមាតាអញតែមួយព្រះអង្គប៉ុណ្ណោះឃើញបានហើយព្រះទេពីសូមអធិស្ឋានណាព្រះទេវីជាអខិអគ្គមហាសីតតឃើញព្រះស្វាមីជាប់ពន្ធនាគារងងឹតដូច្នោះមានព្រះតីសោយសង្រេងជាពន្លឹកមិនដឹងរិះរកមជ្ឈបាយបែបណាដើម្បីនឹងដោះព្រះភស្តាឲ្យរួចពីពន្ធនាគារនោះលុបេព្រះក្រយាស្ងោយទ្រង់ដាក់ផតក្នុងផ្ទិលមាសធ្វើជាថ្នក់ចូលយកទៅថ្វាយព្រះរាជាព្រះរាជាទ្រង់សោយព្រះក្រយាស្ងោយនោះក៏មានព្រះជន្មតទៅទៀតស្ដេចអសប្បរោះស្ដាប់ក្នុងណាសូមអញ្ជើញងងប់ក្នុងពាក្យញុះញង់បណ្ដោយឲ្យមោហៈបាំងលែងស្គាល់បិតាខ្លួនសួររាជបុរសថាបិតាអញមានប្រជជនរស់នៅដោយហេតុដូចម្ដេចលុះលើពាក្យទូលតបដូច្នោះហើយត្រាស់បង្គាប់ថាណែប្រសដែងបើមាតាខ្ញុំដាក់ផត់ក្នុងថ្នក់ហើយចូលទៅកុំឲ្យចូលឲ្យសោះព្រះទេវីដាក់ផត់ក្នុងព្រះមូលីយកចូលទៅថ្វាយដូចលើកមុនដំណឹងនោះក៏ជ្រាបដល់ព្រះបាទអាជាសត្រូវទ្រង់បង្គាប់ថាបើព្រះមាតាទ្រង់ព្រះណាមមូលីចូលទៅអ្នកទាំងឡាយកុំឲ្យចូលព្រះទេវីទ្រង់ដាក់ផត់ក្នុងព្រះសុនសុពណបាទទុកឲ្យបាត់មកវិញទើបពាក់យកចូលទៅថ្វាយព្រះផស្សដាដូចលើកមុនទៀតព្រះបាទអាជាសត្រូវទ្រង់ជ្រាបដំណឹងនោះហើយហាមឃាត់ព្រះមាតាមិនឲ្យពាក់ស្បែកជើងចូលទៅក៏ឡើយគោះអណោចអធមពន់ពេកព្រះនាងទេវីធ្វើអូបាយបែបណាគេចេះតែដឹងម្លេះហើយក៏តានតឹងផ្ដួលណាផ្អោកផ្អើសស្ទើរនឹងធ្លាព្រះអោរាព្រោះអណិតព្រះផស្សដាយ៉ាងក្រៃលែងជាលើកទី4ទ្រង់ស្រង់ព្រះចម្រះព្រះកាយដោយទឹកក្រអូបស្អាតបាតហើយយកអាហារមានរស់4មុខមកលាបលនណាស់ស្រឡាប់ពេញព្រះសរីរកាយទើបទ្រង់គ្រឿងអភរណៈយាងដោយព្រះបាទទទេចូលទៅក៏ព្រះផស្សដាគោឲ្យអាណិតព្រះរាជាខ្លាំងទ្រង់ជាក្សត្រសុខុមាលជាធ្លាប់សោយព្រះក្រយាស្ងោយដល់វិចិត្រធ្លាប់ទំលើព្រះតែនក្រឡាបន្ទំជាសុខសានសម្រានស្រួលព្រះអង្គខ្លាចដោយស្រីស្នំស្រីរងណាស្រីដងគាក៏ហៅបំរើទៀបត្រាពេញព្រះរាជដំណាក់ឥឡូវព្រះអង្គធ្លាក់ខ្លួនទៅក្នុងគុកងងឹតផ្ទំលើក្រឡាមហាប្រតិពីសោយអាហារមិនក៏បីការឃើញព្រះទេវីចូលទៅទ្រង់មានព្រះតីសមនុស្សជាពន្លើកឱនព្រះសិរសាលិតព្រះសរីរកាយព្រះនាងយករសជាតិអាហារមកផ្សព្វផ្សាយក្នុងព្រះកាយទ្រង់ដើម្បីឲ្យសរិយរយុនប្រព្រឹត្តទៅបានស្រួលតាមភាពជាអរិយបុគ្គលហើយលន់ព្រះអស់ថាសក្តិស្លាប់ដោយព្យាយាមរបស់ខ្លួនមិនគួរទេព្រោះថាព្រះអរិយសាវកទាំងឡាយមិនដែលសម្លាប់ខ្លួនឯងឡើយ
ព្រះរាជាមានព្រះជន្មទៅទៀតព្រោះបានលិតយកឲ្យជារស់ពីព្រះកាយព្រះនាងទេវីជាព្រះអគ្គមហេសី ព្រះបាទអជាសត្រូវត្រង់សួរដំណឹងនោះជ្រាបសពគ្រប់ហើយក៏ប្រាប់រាជសេវកាថាចាប់ពីណាសេវៈសេវៈនឹងថាចាប់ពីពេលនេះទៅអ្នកទាំងឡាយកុំឲ្យមានដាក់ខ្ញុំចូលទៅក៏ព្រះបិតាឲ្យសោះបើអ្នកណាឲ្យចូលអ្នកនោះត្រូវទទួលទោសជាទម្ងន់ឲ្យពេត ព្រះទេវីត្រូវពួកអាមាត្យខាត់មិនឲ្យចូលទៅទ្រង់មិនដឹងលៃបែបណាឃើញថាអស់ផ្លូវសង្ឃឹមក្នុងការស្រោចស្រង់ព្រះជន្មព្រះផស្សដានិងពលអង្វរក៏យ៉ាងណាក៏ព្រះបាទអាជាសត្រូវមិនយល់ព្រមម្លេះហើយទ្រង់យាងព្រះបាទទៀតទៅប្រថាប់ក្បែរទ្វារគោកទ្រង់ព្រះកន្សែងរៀបរាប់ថា បបិទ្ធព្រះណាបបិទ្ធព្រះផស្សដាពំពៀសាម្ចាស់អូនអើយកម្មតាមមកផ្ដាល់ហើយអង្គម្ចាស់អើយរងវេទនាលំបាកចិត្តស្ទើរធ្លាយឈឺសពកាយម៉ាយចិន្តាឃើញអង្គព្រះផស្សដាជាប់ពន្ធធានាប្អូននឹងខ្សៃធ្វើម្ដេចកម្មព្រះអង្គដែលទ្រង់សាងខ្សត្រថ្លៃណាណាសត្រៃសត្រថ្លៃ រងទុកពុនពេកក្រៃអ្នកដតីជួយមិនបានអោព្រះផស្សដាខ្ញុំទស្សនាព្រះរូបប្រានឃើញអង្គម្ចាស់ក្សត្រត្រានធ្វើម្ដេចបានចូលទៅចិត្តប្អូនឃើញព្រះរូបទ្រង់ជាពូជពងវងវិចិត្រជាប់ក្នុងគុកងងឹតជាទីបំផុតពេលនេះហើយសូមក្រាបទាបាទាលើកហថាមិនប្រងើយផ្ទុំរៀមទាំង10ហើយ សូមអធិស្ឋានដល់ប្រគំនឹងឯងអង្គម្ចាស់អើយប្អូនសុំទោសសូមអង្គព្រះចំពលស្រស់និមលអត់កំហុសដែលប្អូនប្រព្រឹត្តខុសនឹងព្រះអង្គព្រះផស្សដាព្រះនាងសូមអភ័យនឹងក្សត្រថ្លៃម្ចាស់សិរសាសាច់ថ្វាយបង្គំលាទៅដំណាក់ព្រះនាងវិញថេងធោអស់កាយាចុកឈឺសាទុកតោមនិញ យើងទៅប្រាសាទវិញស្ទើរនឹងខ្សៃក្នុងគ្រានោះណ៎ឥឡូវក៏សូមអធិស្ឋានផងដែរណាសូមបញ្ចប់នៅកម្មវិធីនេះផងដែរណាដោយសារតែពេលវេលាក៏នឹងណាមកដល់ទីបំផុតទៅហើយនឹងឯទីបញ្ចប់ហើយយើងនៅបន្តនៅជួបនៅថ្ងៃស្អែកជាបន្តដោយសារតែរឿងនេះគឺណាមិនទាន់ចប់ទេណាសូមប្រកាសណាក៏ដូចជាញោមនឹងសិនដាប់ណានៅថ្ងៃស្អែកជាបន្តឬក៏ ថ្ងៃណាដែលមេល្អនឹងយើងនឹងណាជួបគ្នាបន្តទៅទៀតហ្នឹងហើយណាជាចុងក្រោយសំផងដែរសូមអធិស្ឋានរាល់ពាក្យសម្ដីខុសឆ្គងក្រែងជាខ្ញុំកាលណាអានទៅមានការលើកលោកខ្វះខាតកន្លែងណាក៏សូមអធិស្ឋានពីសំណាប់កាលណាញាតិញោមផងដែរណាខ្ញុំកាលណាមានតែប៉ុណ្ណេះសូមនមស្ការក្រថ្វាយបង្គំលានិងសូមចម្រើនពរ